អាណែពួកយើងនឹងនេះមកស្អែកនេះយើងទៅឡងលីដេចេញពីរៀនហើយយើងគិតថាអីណែបើហើយគ្នាយើងមកដល់ម៉ោងរៀនហើយមកមកយើងតមេរៀនខណៈទៀតថ្ងៃនេះទៀតឥឡូវមកគ្រូសេលំហាត់ហើយណា អឺអាហេងនេះអាហេងហេងមើលกระดาษប្រឡងបន្ទុកឯងមិនសូវមិញបានមកណាអញបាន4ឯគុតអាអញបាន8ផងអញមិនគុតមកខឹងចយម៉ែហើយមូกระดาษប្រឡងនេះយកគប់ហ្មងអាគប់ អេពេលណាគេគប់អ្នកគ្រូមើលណាគេ អ្នកគ្រូអាធីអ្នកគ្រូអ្នកគ្រូ ហ្នឹងហើយហ្នឹងហើយអ្នកគ្រូអាធីអាធីហ្នឹងហើយអ្នកគ្រូអ្នកគ្រូហើយបានហើយពួកយើងធ្វើបាបអ្នកគ្រូចាប់មើលថ្ងៃនេះយើងត្រូវរៀនបន្ថែមអ្នកគ្រូនឹងដាក់ការប្រឡងធំមួយចាប់មើលតានាំគ្នាធ្វើមិនចេញនេះត្រូវបើអ្នកគ្រូអើយចាំមើលពួកឯងហើយមើលទៅណាឥឡូវដល់ម៉ោងស្បាយសម្រាប់សិនណា ដោយសារតែឯងអាធីហើយមើលបានអត់បានចេញលេងអស់គ្នាមើលមើលលំហាត់មុនប្រឡងអត់មានបបាក់អីបន្តិចទេឯងនាំគ្នាកិច្ចម៉ោងគាត់តែប៉ុណ្្នឹងអត់បានប្រឡងបាត់ទេតែអត់មានសិស្សប្រឡងគាត់ណាប្រឡងកើតអើយនិយាយដូចដូចត្រូវអស់បោះ ហ្នឹងហើយវានិយាយដូចត្រូវមកនាំគ្នាកិច្ចម៉ោងគាត់ហ្មង អើប្រយ័ត្នគ្រូចាប់បានអញមិនដឹងទេវើយមកឥឡូវរមើលអញចេញទៅបើកទ្វារមើលមក ហាពួកសិស្សកំពុះកដល់គ្នាចង់ទៅណាឯងអញចាក់សោពីខាងក្រៅបាត់ហើយឯងត្រូវប្រឡងកំណត់50នាទីសិនឯងតែប្រឡងទៅនេះអាចមើលណាអញចាប់ផ្ទាត់ពងឯងទាំងអស់អាចមើលទៅ ឥឡូវយើងនាំគ្នាគិតមិនទេបើនេះគ្រូចាក់សោពីខាងក្រៅឲ្យចេញទៅបាត់ហើយចាំមើលដល់គ្រូរកឃើញ អូយមើលនេះនេះងំណាគ្រូនេះស្នាដៃមក គាត់អត់ឲ្យយើងចេញពីសាលាយើងពួនក្នុងសាលាហ្នឹងទៅតែកុំឲ្យគាត់រកឃើញ បើគ្រូទាំងអស់ ទៅបើគ្រូរកឃើញហើយនាំគ្នាគិតមិនអញអត់ដឹងដែរទេសង្ស័យនឹងគ្រូវាយទាំងអស់គ្នាអត់កែទេនាំគ្នាដូចគ្រូយើគ្រូយើគ្រូបយគ្រូបយរត់ពួនរត់ពួនកុំឲ្យគ្រូឃើញមុខអើយដល់គ្រូឃើញមុខត្រូវបើគ្រូហ៎ពួកឯងនាំគ្នាចង់កិច្ចម៉ោងគ្រូឲ្យមើលឯងដល់គ្រូបើដល់គ្រូអើយលឺលឺកិច្ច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 ប្រយប់ទៀតដល់គ្រូចាស់សោវាក្រៅបានដល់ទៅដល់បរហើយអើយ មកគេជាមួយគ្រូវិញហើយថ្ងៃនេះយើងប្រឡង50នាទីអាណាមកប្រឡងអាចមើលហើយអញឲ្យគេមួយឆ្នាំមកទាំងអស់ហ្នឹង អូយយកទៅរៀនតែនៅគ្រូកំវៃពួកខ្ញុំបើនៅគ្រូលេងកាន់ពាត់ផ្ដៅប៉ុណ្ណាណីឯណាហ៊ានរៀនជាមួយនៅគ្រូអត់កោទេនៅគ្រូចាំថ្ងៃក្រោយទៅ ស្អីកាចង់ទៅណាមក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 ជួបគ្រូចង់អត់ទៅណាចាំមើលតែគ្រូចាប់បានអ្នកត្រូវឲ្យពួកឯងចាំមើលហៅឡូជំរាបសួរលោកគ្រូនាយកលោកគ្រូជួយមើលពួកអសរសិស្សនៅថ្នាក់ទី 12B ខូចខូចលោកគ្រូអត់រៀនមកកណ្ដាលទេគប់យកកណ្ដាលគប់ខ្ញុំទៀតឥឡូវវារត់ពេញប្រសាទពេញសាលាឲ្យលោកគ្រូមកជួយចាប់ខ្ញុំមក អឺអឺមិនអីទេចាំមើលលោកគ្រូទៅដែរចាំមើលពួកហ្នឹងវាជើងល្អអីទៀតចាប់បានវាយវាទៅលោកគ្រូនឹកអីអត់អីទេម៉ែអើគេបើកដៃអីតា ចាចាលោកគ្រូចាំមើលខ្ញុំធ្វើតាមលោកគ្រូឯង ហ្នឹងហើយហ្នឹងហើយមិនអីទេហ្នឹងហើយចាប់បានវាយវាយកវាយវាយកមកទុកដល់ភ្នែកយើងឆ្អឹកបានហើយក្រោយពីមានការអន្តរាគមពីលោកនាយកមកសិស្សសិស្សរបស់យើងខំប្រឹងរត់យ៉ាងសស្រាក់សស្រាំលោកនាយកក៏មកជួយចាប់ជាចុងក្រោយសិស្សានុសិស្សទាំងអស់ត្រូវបានអ្នកគ្រូចាប់បានដោយជោគជ័យហើយប្រុងបង្ខំឲ្យប្រឡងគណិត50នាទីសងជាលទ្ធផលអាធីអាធំអាហេងស្រីកាស្រីណូស្រីនៀកក៏បានធ្លាក់ទាំងអស់។